Radio Free Asia. ឥឡូវកាលបើពេលព្រមព្រៀងវាតិចតួចបើសិនជាអាញាធោចុងជុំជុំនោះវាអត់មានបញ្ហាដល់ដំណាក់ហ្នឹងឯងតែដល់វាទុកយូរយូរនោះគឺទៅនោះវាកាន់តែធន់ធ្ងរពិបាកធ្វើដំណើរហើយអ្នកមកជីតាមហ្នឹងគឺលូគ្នាប៉ុន្តែធម្មតាយើងបានជាជាពលរដ្ឋគ្រាន់តែបានមនុស្សតែមិនដឹងធ្វើម៉េចហើយឃើញពុកទទួលពុកអីចុះក៏ចូលមកមានណាតែផ្លូវគឺអត់មានណាចុះជួយតាមគាត់ដែរមកឃើញតែផ្លូវសិតតែដាក់ទៅអីចឹងហើយលូទៅជួយទៀតហើយពួកខ្ញុំបើខាងនេះបើធ្វើអាជីវកម្មដល់វាផ្លូវពិបាកចឹងអត់មានជាមកអីចឹងអាជីវកម្មទៀតអត់ទៅកណ្ដាលការហើយចឹងបុគ្គលិកនៅក្នុងកន្លែងធ្វើការហ្នឹងក៏គ្នាពិបាកក្នុងជីវភាពរស់នៅដែរ